ូនដែលចង់បានស្បែកស៊ីចំពូខ្ចីរលោងបែបនេះມັນចេះចាស់ស្បែកមុខចេញមកថ្លាដោយកញ្ចក់ហើយរដូវបោះបងមកល្អបងបងមានបញ្ហាធ្លាក់សធ្លាក់រាវធ្លាក់ខាត់ធ្លាក់លឿងបងអ៊ំមានបញ្ហាខ្លួនប្រដាប់ភេទបងបងមានបញ្ហាខ្សោយប្រដាប់ភេទបងបងបរោះដែលគាត់អាសាការរលាកដល់ឯងប្រដាប់ភេទបងបងបងអ្នកខាត់ដែលឆ្លងកាការសម្រាប់កូនទៅបងឯងខោទៅសម្រាប់កូនបងមានការឈឺឆ្អឹងឈឺខ្លួនឯខ្មែរយើងក៏ហៅថាសរសៃខ្ចីប៉ុន្តែអាចខ្លួនពេកគេថាយើងបាត់បង់ខលឡាជែនបោះលឺពីពេលដែលយើងសម្រាប់កូនបងជាទីស្រឡាញ់ថែខ្លួនដល់គេហៅថាអីគេស្អាតជាងកំមុំទៀតម្នាក់នឹងតែថែដល់គេហៅអីទោះមើលទៅក្រៀមក្រៀមស្អាតបងបងអូនមកលានេះបងបងឯងប្រើជាមួយនឹង B ខលឡាស៊ីនិង B លូណាអញ្ញាតនីថាបងអើយបេះអោរបេះបងសម្លាញ់ទី1បងអ្នកណាគេរាំងរដូវមកដល់ចុកពោះមកដល់ចុកចកេះបងប្អូនខ្លះរដូវមកតិចតិចដាក់អើពើនៅពេលដែលបងរដូវមកតិចតិចដាក់អើពើបងទៅជិះកក់លំឈាមនៅក្នុងដៃស្បូនរបស់យើងហើយទៅជិះគីបងសម្លាញ់ហ្នឹងបែបអេវ៉ាន់ខ្ញុំមានវិធីការនឹងប្រវេត្រឹមត្រូវសម្រាប់ចាត់ចាអាហ្នឹងគឺ2លូណាតនីឲ្យមកបងសម្លាញ់អញបងមិនថាធ្លាក់សធ្លាក់រាវធ្លាក់ខាត់ធ្លាក់លឿងធ្លាក់ដល់ស្អុយក៏ដោយតនីបាត់ហើយដាក់ភេទបងឡើងខ្ជិបតែម្ដងបងប្រើជាមួយនឹង B Colossi B Colossi គឺជាឯកទេសមួយដែលធ្វើឲ្យស្បែករបស់ឯងស្អាតបែបស៊ីចម្ពូឯកទេសមួយដែលឈរលេខ1នៃការការប្រើប្រាស់ជាមួយនឹង Collagen ដែលមានជាមួយនឹងរោគផ្លាស៊ីតានៅក្នុងនឹងសបបែបក្រដាស់ហើយក្រដាស់បែបស៊ីចម្ពូរកញ៉ាំរត់ក្មេងជាមួយកែភ្នែកកញ្ចក់ឆ្អឹងទៅໃສសក់អង្គពុំមានឈឺតាមសន្លាក់ឈឺតាមបាយកងផលទៅគឺបាត់ពិសេសជាងនឹងទៀតមុនខ្នងមុនអស់មុនជាប់ឈឺបងផលទៅគឺ perfect ហ្មងណាមួយឈុតនេះគឺឈុតគេហៅថា limited នៃ Collagen ហ្នឹង limited នៃសម្រាប់ដល់ក្មេងស្អាតដូវមកទៀតហើយស្បែកយើងគឺក្មេងហ្មងហើយអ្នកឯងអត់ឈឺដៃឈឺជើងទៀតទេហើយអាចហួយអត់មានជាប់អត់មានខ្មួតស៊ីអត់មានស្បែកឯងថ្លាយំហ្មងញ៉ាំទៅគេលក់ស្រួលទៀត baby សម្រាប់ចិត្តចាបងឈុតនេះគឺ limited ហ្មងបងបងរត់តែញ៉ាំបងរត់តែក្មេងបើបងជ្រួញញ៉ាំទៅគឺបងឯងបាត់ជ្រួញសារធាតុសេរ៉ាមៃឈឺឋានមានពេញខ្លួនហ្មងបងបងញ៉ាំឲ្យស្បែកបងឯងស្អាតរដូវបងឯងមកទៀងរដូវបាត់ភុំក្លិនបាត់ធ្លាក់សធ្លាក់សធ្លាក់ឬទៅខាត់គឺអត់លែងមានហ្មងបងសម្លាញ់ចាតែនាងមួយឈុតស្បែកបងឯងសចាំងជីងកញ្ចក់ធ្លុះហ្មងបង